ណាចាឡើងទៅខាងលើធ្វើអីកូនចេញពីផ្ទះមិនបានមិនបានលេងជាមួយអ្នកណាក្រៅពីមើលទេសភាពនៅមានអីធ្វើទៀតអើអញ្ចឹងប្រាប់ម៉ែបន្តិចមកថាកូនបានឃើញអីខ្លះភ្នំដើមឈើផ្កាស្មៅគិតថានឹងមានអ្នករត់ស្រាលខោហ៎ហើយកូននេះចេះតែនិយាយអញ្ចឹងកើតមកម៉ែលេងជាមួយកូនចាតាថាមួយថ្ងៃមួយថ្ងៃម៉ែរវល់តែនឹងការដេញបង្ក្រាបបិសាចថ្ងៃនេះខ្ញុំបានឃើញមុខម៉ែរដ្ឋាសំណាងណាស់មានពេលឲ្យណាមកលេងជាមួយខ្ញុំមែនជាកំហុសរបស់ម៉ែម៉ែក៏ចង់លេងជាមួយកូនឲ្យច្រើនដែរតែម៉ែមានតួនាទីការពារទីក្រុងនេះបើប្រែកាឡាបានប្រហែលជាល្អហើយប៉ុន្តែថ្ងៃនេះគ្រប់យ៉ាងស្ងប់សុខហើយពួកយើងមកលេងទាត់សីរមន់ជាមួយគ្នាហើយទោះនៅពេលអ្នកម៉ែធុញដល់ថ្នាក់នេះខ្ញុំលេងជាមួយអ្នកម៉ែចុះណាចាទទួលកូន លោកស្រីខ្ញុំថាពាក់អាវក្រោះការពារសិនទៅ ឯងនិយាយឈួតស្អីពាក់អាវក្រោះលេងជាមួយកូនខ្ញុំម៉េចទាត់សីនឹងធ្វើឲ្យខ្ញុំស្លាប់ហ៎ញ៉ាំហើយចាំទទួលបានកូនអឺញ៉ាំហើយមិនអីទេហីមិនអីមិនអីទេកូនពូកែឲ្យអាវក្រោះមកអញ្ចឹងខ្ញុំនឹងទាត់តិចតិចមិនបាញ់ទាត់ឲ្យខ្លាំងខ្លាំងមកកូនពូឯងមកលេងជាមួយខ្ញុំមក លោកស្រីម្ចាស់សម្រាប់បន្តិចសិនទៅ ទេខ្ញុំទៅរួចពួកឯងមើលចុះកូនខ្ញុំសប្បាយខ្លាំងប៉ុណ្ណាខានឃើញគេមានក្តីសុខបែបនេះយូរហើយ ប៉ុន្តែពួកខ្ញុំទៅលេងរួចហើយ លោកស្រីបីសាច់ព្រីទឹកចេញមកអុកឡុកអ្នករបួសជាង10នាក់ទៅជួយជាបន្ទាន់ ញ៉ាំហើយចាំទទួលហ៎